នេះគឺជាផោស្ជីធី3 991ផាន់1រថយន្តស្ពតដល់កម្រមួយនៅប្រទេសយើងរថយន្តស្ពតដល់អាចារ្យរបស់ក្រុមហ៊ុនផោស្មួយនេះវាបានបំពាក់មកជាមួយនឹងបច្ចេកវិទ្យាទំនើបៗជាច្រើនរួមមានដូចជាប្រាប់លេខឌួលខ្លាច់ PDK ដែលត្រូវបង្កើតមកយកលំនាំតាមប្រព័ន្ធលេខដែលប្រើប្រាស់នៅក្នុងរថយន្តបណ្ដាងរបស់ផុយបច្ចេកវិទ្យាបត់កង់ក្រោយរៀវស្ទីរីងម៉ាស៊ីនដែលបំពាក់មកជាមួយនឹងវីលើប្រកាំងនិងប្រព័ន្ធសុបាប់ដែលទទួលបានការអភិវឌ្ឍជាពិសេសដងបាយផ្លាត់ពីទីតានយមលោហៈធាតុដែលមានតម្លៃថ្លៃនិងមិនងាយបំពាក់ក្នុងម៉ាស៊ីនធម្មតានោះទេនិង Foil Piston ដែលធ្វើឲ្យម៉ាស៊ីនផ្លាត់សេកនេះច្រឡីអាស្ពីរ៉េតម៉ាស៊ីនដំណើរការដោយគ្មានចំនួនខ្យល់ពីធូបូឬក៏សុបឆាចជើមួយនេះទទួលបានការអាប់ក្រេតដែលមានតម្លៃ70,000 ដុល្លារពី WOTO Premium ដែលជាធូនីងសបមួយកំពុងតែឈានមុខគេនៅប្រទេសកម្ពុជាដែលវាមានន័យថាសូម្បីតែរថយន្តដែលផលិតមកដោយសម្រិតសម្រាំងពីរោងចក្រក៏នៅតែមានចន្លោះសម្រាប់ការកែច្នៃឲ្យល្អជាងមុនផងដែរប្រសិនបើយើងជួបជាមួយនឹង Professional Tuner សម្រាប់ការកែច្នៃដំបូងគេនោះគឺសំបុកអែរហាយផឺហ្វមែនអែរហ្វីលធ័ររបស់BMC ដែលជាអ្នកផលិតសំបុកអែរសម្រាប់ពពួកហាយបខានិងជាសំបុកអែរដែលបំពាក់នៅលើកំពូលម៉ូដែលផុសផងដែរតែអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺស៊ីម៉ាំងហាយផឺហ្វមែនអិចហ្សតរបស់ FI ដែលផលិតចេញពីទីតានយូមដែលតម្លៃរបស់វា7,900ដុល្លារឯណោះ ប្រាំពាន់ដុល្លារគឺមិនតិចនោះទេគឺយើងអាចដណ្ដឹងប្រពន្ធឲ្យបងខេមរ៉ាបានស្ទើរតែ2នាក់ទៅហើយ អញ្ចឹងមូលហេតុអ្វីខ្លះដែលធ្វើឲ្យហាយផឺហ្វមែនអិចហ្សតមានតម្លៃថ្លៃដល់ម្លឹងដំបូងគេបង្អស់នោះគឺវាជួយបង្កើនសមត្ថភាពរបស់ម៉ាស៊ីន ដោយសារតែការកម្រិតលើ regulation និងតម្លៃក្នុងការផលិតអញ្ចឹងរោងចក្រមិនអាចផលិតរថយន្តមួយឲ្យល្អឥតខ្ចោះតែម្ដងបាននោះទេដែលវាក៏មាននៅកន្លែងជាច្រើនសម្រាប់ម្ចាស់រថយន្តកែតម្រូវផងដែរជាមួយនឹង High Performance XR របស់ក្រុមហ៊ុនផលិតល្បីៗដែលឆ្លងកាត់ការសិក្សាឌីហ្សាញយ៉ាងម៉ត់ចត់លើផ្នែកនីមួយៗដែលវាជួយទៅដល់ការហូរចេញនៅលំហរបបផ្សែងឲ្យចាក់ចេញបានឆាប់រហ័សចេញពីបន្ទប់បន្ទូមិនមែនអាក់អាក់ដូចយើងឆាកតែញ៉ែគេនោះទេនិងការប្រើប្រាស់នៅបច្ចេកទេស ពីបច្ចេកទេសពត់ផ្សេងៗដែលប្រើប្រាស់នៅលើស៊ីម៉ាំងដែលមានតម្លៃធូរថ្លៃហើយអត្ថប្រយោជន៍របស់មែនត្រៀលបែននេះគឺវាមិនធ្វើឲ្យមានការរាំងស្ទះនៅលំហសែងចេញពីម៉ាស៊ីនរបស់យើងដែលវាអាចឲ្យយើងអានឡុកនៅកម្លាំងដែលម៉ាស៊ីនរបស់យើងបានលាក់ទុកដោយមិនចាំបាច់ទៅប៉ះពាល់ជាមួយម៉ាស៊ីនជាឧទាហរណ៍ដូចជាស៊ីម៉ាំងអាក្រាពូវិច ចំណុចទី2នោះគឺរូបធាតុដើមយកមកផលិតគ្រប់ High Performance Exhaust ត្រូវបានផលិតចេញពីវត្ថុធាតុដើមដែលមានគុណភាពខ្ពស់ៗដូចជា Carbon Fiber, Stainless Steel, Titanium តែថ្មីៗនេះសូម្បីតែ Inconel ដែលជាលោហៈធាតុដែលធ្លាប់តែប្រើប្រាស់ក្នុងការផលិតយានអវកាសនោះក៏ត្រូវគេយកមកផលិតជាស៊ីម៉ាំងដែរដែលវាផ្ដល់នូវគុណសម្បត្តិដល់រថយន្តរបស់យើងជាច្រើនដូចជាការកាត់បន្ថយទម្ងន់បានយ៉ាងល្អនិងមានអាយុកាលប្រើប្រាស់បានយូរ ជាឧទាហរណ៍ដូចជាMcLaren 765LT1នេះអញ្ចឹងដែលវាបំពាក់មកជាមួយនឹងស៊ីម៉ាំង Full Titanium អញ្ចឹងទោះបីជាវាត្រូវភ្លើងឆេះអស់ក៏ស៊ីម៉ាំងរបស់វានៅតែរក្សារូបរាងដដែលដែរដោយសារតែលោហៈធាតុទាំងនោះវាធន់នឹងការពុកច្រេះជួយដល់យកកម្ដៅពីម៉ាស៊ីនអាចធន់បានយ៉ាងល្អជាមួយនឹងកម្ដៅដែលបញ្ចេញពីម៉ាស៊ីនរាប់រយសេះរបស់ពពួក Supercarដែលវាជាកត្តាចម្បងផងដែរបើសិនជាយើងចង់បំពាក់នៅស៊ីម៉ាំងលេងសម្រាប់រថយន្តរបស់យើងគ្រោះថាជាក់ស្ដែងដូចជាត្រកូល Ferrari 430 តែម្ដងដែលរថយន្តនេះវាមានជំងឺប្រចាំត្រកូលជាមួយនឹង Exhaust Manifold ចេញពីរោងចក្ររបស់វាដែលវាអាចនឹងប្រេះបែកនៅពេលដែលយើងប្រើប្រាស់យូរហើយកំទេចកំទីដែលប្រេះបែកចេញពីស៊ីម៉ាំងនោះវានឹងអាចធ្លាក់ចូលម៉ាស៊ីនដែលបណ្ដាលជាការខូចខាតយ៉ាងធ្ងន់ធ្ងរដល់ម៉ាស៊ីនរបស់យើងប្រៀបដូចជាបេះដូងរបស់យើងជួបជាមួយស្នែងក្បត់អញ្ចឹង
Đối với hai tập bàn chia Ferrari 430 chỉ trang trở bàn phạp đồ mà bẩm bẹ chia mùi năng xin mạng lên. Trong khói kê nó cứ xâm lên năng tật đáy bẩn lật. Cũng chẳng là hai đồ với bàn chia BMW IA bẩm bẹ màu chia mùi năng 3 năng bây bằng cả xâm lên khai khai. Cũng chẳng là hai đồ với bàn chia khuyên năng mơ Formula E. Rút tha cài bị rụng riêng, cầm lang nâng performance. Xâm lấy có chia rưu sập khăn thọ đai xâm ra bật dân. Xâm lấy cứ chia tắt nhát và bỏ đất dân. Dương ai đang thả mùi nà chia Ferrari, mùi nà chia Lamborghini. Là nghe để còn đầy dân sập nâng xâm lấy rộng bỏ viên. Nhưng xâm rạp hai performance ấy xa, để xa tại vì mình cả rèn xe tích nâng phá phá nâng hạ thiết thái play. Đôi chia thì tăng nhôm chia đau. Để chúi ai xâm lấy rộng dân rộng bỏ dân, càng tại xâm chia mùi nâng rụng riêng rộng bỏ tất đây này cả bật lật để sao tất cả prapra nơi equipment nâng technology đại giờ từ bật lật sau tại tầm nơi nâng miền nằm lại thay thay chỉ muốn nâng tất đây này chấm nền đại miền bắc vì sao chỉ tràn chín năm thua ở quân phía bờ hai performance xo tiếng cả bột lo hạ tiếng tất ăn xa cứ trời thua mốc đau chặt chòng rồi cả bật lật trời chòng cắt cả trút bình lật giang mất chặt đâm bay bạc cọt thả là tập hoàn niệm mũi cứ trời ban bật lật mốc đau là ở chặt tại mặt đòn đại vì mơ tới bẹp đôi chỉ cả giờ sân đại sẽ là bạn mũi tới bóng bẹt lơ rồi dần bỏ dừng giang đại đại vì sao nâng tầm lại đại dân cua rộng ốc xa mai lụi cô dân tinh tay mặt đông. Mình mến con đồng hiệp on on đôi rừng khám ai thọt tù sạp đáy khi nông telegram nữ tê. Khi thả lối mình ai tinh xa phép ông cô bán mến, thả lối ai tinh xì mang chất mươi mơn đà la, một bóng biết lớn lan chiêng buôn xa anh rộng bòi dương bán, đại vì mình copy xa phép ông cô bán mến nữ tê xâm rạp mình ủ ai cao được nhau. Chỉ trong khói xôm ở côn tật đó W Auto Premium đã chia cần lại lụa rồi dân nâng thu ninh xóa mối đai công phong tay chiên bộ kê nơi bộ tê Campuchia đại bàn xạ ca không cao lật vịt ô mùi nì. Chẳng bà xanh chị bóng bóng trong bàn hai performance part mà bộ bẹ lơi rồi dân rồi bảo dân xông complex W Auto Premium.